រៀបចំដាក់ដំណើរការកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់យុវជនពីគ្រួសារក្រីក្រនិងគ្រួសារងាយរងគ្រោះដែលយើងគោលដៅ1,500,000 នាក់មានជំនាញប៉ុណ្ណេះជីវិតខ្ញុំវាអត់អីហេលហាលអីទៀតទេពេលខ្លះតម្លើងសិនជាទៅយកស្ពាន់មួយថ្ងៃអីបាន100ជាងដែរបន្ទាប់ពីរៀនចប់ខ្ញុំទទួលបានការងារមកកន្លែងនៅហាងកាហ្វេមួយបងបុគ្គលិកដែលឆ្លងកាត់ការបណ្ដុះបណ្ដាលពីកម្មវិធីរបស់ TVET គឺគាត់មានគុណភាពនិងគុណតម្លៃដើម្បីឲ្យយុវជនកម្ពុជាទទួលបាននូវចំណេះដឹងជំនាញនិងទទួលបានការងារធ្វើនិងបង្កើតមុខរបរដោយខ្លួនឯងមានភាពម្ចាស់ការក្នុងការបង្កើនប្រាក់ចំណូលនិងលើកកម្ពស់កម្រិតជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងរាជរដ្ឋាភិបាលកម្ពុជានៅតែផ្ដោតលើមនុស្សជាចម្បងដោយក្នុងនោះបានដាក់ឲ្យអនុវត្តកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសចំនួនប្រមាណ1,500,000 នាក់កាលពីខែវិច្ឆិកាឆ្នាំ2023ខ្ញុំសូមប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យចាប់ពីពេលនេះតទៅពេលដែលខ្ញុំបានសិក្សាពីលោកគ្រូអ្នកគ្រូក្នុងសាលាហើយយកទៅចេញប្រកបរបរស៊ីបែបស្តង់ដារអតិថិជនគឺគាត់មានទំនុកចិត្តទៅលើយើង 100% ការពីមុនខ្ញុំធ្វើការគឺប្រាក់ខែខ្ញុំបានតែ150នៅពេលដែលខ្ញុំរៀនជំនាញនេះគឺប្រាក់ខែខ្ញុំបានផ្ទុះដល់200ទៅ300ហើយនៅមានប្រាក់លើកទឹកចិត្ត commission bonus ទៀតបងកាលពីមុនខ្ញុំលើគេនិយាយថាសាលាដែលរៀនអត់អស់លុយគឺឧបករណ៍អត់ទំនើបហើយវាចាស់ប៉ុន្តែជាក់ស្ដែងនៅពេលដែលបានចុះឈ្មោះចូលរៀនគឺអត់ដូចអីដែលគេនិយាយទេឧបករណ៍គឺថ្មីហើយគ្រូគាត់ល្អដែរគាត់យកចិត្តទុកដាក់គាត់បរៀនដិតដល់ក្នុងសាលារបស់ខ្ញុំមានការអនុវត្តផ្ទាល់មានការបង្រៀនពីលោកគ្រូអ្នកគ្រូដោយយកចិត្តទុកដាក់យើងអាចចេញទៅប្រកបអាជីវកម្មដោយខ្លួនឯងបាននិងអាចធ្វើការស្ថាប័នណាមួយក៏បានដែរខ្ញុំជ្រើសរើសជំនាញជួសជុលទូរស័ព្ទដៃនេះដោយសារទី1ជំនាញនេះគឺជំនាញដែលខ្ញុំស្រឡាញ់ទី2ជាជំនាញមួយដែលមិនសូវប្រើកម្លាំងសមស្របជាមួយនឹងកាយសម្បទាខ្ញុំអាចធ្វើបាននិងមិនបំលាស់ទីទៅណាច្រើនដោយសារតែជំនាញនិងគុណភាពបណ្ដុះបណ្ដាលឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារវិស័យឯកជនសាទរចំពោះគោលនយោបាយខាងលើនេះបុគ្គលិកដែលឆ្លងកាត់ការបណ្ដុះបណ្ដាលពីកម្មវិធីរបស់ TVET គឺគាត់មានគុណភាពនិងគុណតម្លៃជាសារៈប្រយោជន៍សំខាន់ដល់សហគ្រាសកន្លងមកឧទាហរណ៍នៅក្នុងជំនាញមួយដែលអត់ទាន់មាន TVET ដែលពាក់ព័ន្ធនឹង TVET នេះយើងរើសមកយើងប្រើពេលច្រើនក្នុងការរៀនបណ្ដុះបណ្ដាលគាត់ថែមពលនៅសាលាគាត់រៀនទ្រឹស្ដីច្រើនជាងការអនុវត្តដល់ពេលតាមរយៈកម្មវិធី TVET ទាំងទ្រឹស្ដីទាំងការអនុវត្តគឺបានច្រើនគាត់មានសក្តានុពលខ្លាំងក្លាក្នុងការងារផលិតកម្មជាពិសេសគឺគាត់ទទួលបាននៅចំណេះជំនាញបច្ចេកទេសពីសាលាមកផ្ទាល់តែម្ដងហើយក្រុមហ៊ុនធ្វើការបន្ថែមទៅលើការតម្រង់ទិសតិចតួចក្នុងនាមអាជ្ញាធរមូលដ្ឋានលោកហៃសុខីមចៅសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យបានសម្ដែងក្តីរីករាយដោយឃើញថាយុវជននៅក្នុងមូលដ្ឋានរបស់លោកមានជីវភាពកាន់តែប្រសើរឡើងបន្ទាប់ពីមានជំនាញមួយប្រចាំជីវិតខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលកម្ពុជាបានបង្កើតគោលនយោបាយដ៏មានសារៈសំខាន់នេះដែលជួយដល់គ្រួសារក្រីក្រគ្រួសារងាយរងគ្រោះក៏ដូចជាប្រជាជនទូទៅដើម្បីប្រកបរបរចិញ្ចឹមជីវិតដោយមានជំនាញជាជីវៈយ៉ាងពិតប្រាកដកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យបានផ្ដល់ការបណ្ដុះបណ្ដាលនៅមុខជំនាញអាទិភាពចំនួន45មុខជំនាញនៅតាមគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈក្រមអាវ៉ាត់ក្រសួងបានចូលរួមយ៉ាងសកម្មក្នុងការបណ្ដុះបណ្ដាលដោយម៉ោងសិក្សាមានភាពបត់បែនដែលសិស្សអាចរៀនបានគ្រប់ពេលដោយមាន7វេនផ្សេងៗគ្នាយើងមានគ្រូដែលមានបទពិសោធន៍មានសញ្ញាបត្រជំនាញត្រឹមត្រូវទៅតាមឯកទេសមួយមានរោងជាងយើងមានបន្ទប់អនុវត្តគ្រប់ជំនាញទាំងអស់ដែលអាចបង្កលទ្ធភាពឲ្យសិស្សរបស់យើងនឹងមានសមត្ថភាពគ្រប់គ្រាន់ក្រោយពីការបណ្ដុះបណ្ដាលយើងបានធ្វើការទំនាក់ទំនងជាមួយវិស័យឯកជនពីព្រោះវិស័យឯកជនជាអ្នកប្រើប្រាស់កម្លាំងពលកម្មផ្ទាល់ហើយយើងគាត់យល់អំពីសមត្ថភាពតម្រូវការជំនាញរបស់គាត់ហើយជាពិសេសគឺឲ្យគាត់និយាយតម្លៃថាតើសិស្សដែលយើងធ្វើការបណ្ដុះបណ្ដាលហ្នឹងគាត់មានសមត្ថភាពអាចប្រើប្រាស់បានឬមួយប្រើប្រាស់មិនបានអីគឺយើងអាចធ្វើការកែលម្អត
ចាប់តាំងពីថ្ងៃបើកបវេសនកាលនៅពាក់កណ្ដាលខែមករាឆ្នាំ 2024 មកដល់ត្រីមាសទី 1 ឆ្នាំ 2026 កម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យ 1,500,000 នាក់ទទួលបានលទ្ធផលល្អប្រសើរដោយបានបណ្ដុះបណ្ដាលក្រុមយុវជនគោលដៅនិងប្រជាពលរដ្ឋខ្មែរប្រមាណ 27,000 នាក់ក្នុងនោះគ្រឹះស្ថានក្រមអាវ៉ាតក្រសួងប្រមាណ 23,000 នាក់និងក្រមមូលនិធិអភិវឌ្ឍជំនាញប្រមាណ 40,000 នាក់ សូមអរគុណដល់ថ្នាក់ដឹកនាំដែលគាត់បានយកចិត្តទុកដាក់ជាពិសេសសម្ដេចទឹកដីហ៊ុនម៉ាណែតដែលគាត់ដាក់ចេញនៅអាហារូបករណ៍ឲ្យបងប្អូនណាខ្វះខាតឲ្យមករៀននៅសាលាដែលគាត់មិនបង់លុយហើយនឹងមានមុខជំនាញច្បាស់លាស់ដូចខ្ញុំបានឥឡូវបានដើរធ្វើកិច្ចការតាមផ្ទះបានអីបានចំណូលយុវជនយើងទាំងអស់ដែលអត់ទាន់មានការងារធ្វើច្បាស់លាស់អាចចូលមកសិក្សាក្នុងកម្មវិធីទីវេត1លាន5សែននេះបាននាងខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលដែលគាត់បានបង្កើតគម្រោង1លាន5សែននេះទីវេតជួយខ្ញុំមានជីវិតល្អប្រសើរ